الحمد لله الحمد لله رب العالمين الرحمن الرحيم والعاقبة للمتقين ولا عدوان إلا على الظالمين وأشهد أن لا إله إلا الله وحده لا شريك له وأشهد أن محمدًا عبده ورسوله اللهم صل وسلم وبارك على نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين أما بعد فيا عباد الله اتقوا الله حق تقاته ولا تموتن إلا وأنتم مسلمون أوصيكم بنفسي بتقوى الله عز وجل فقد فاز المتقون Banda pomu Islam teng oh jeti seralang. Jo jeng prang prang pratibat na awai da Allah Subhanahu Wa Taala. Neng rasul robah trung ban bongkap pra. Rasan bay jeng ban thue na awai da Allah pra. Neng awai da rasul robah Allah Subhanahu Taala bongkap pra. Neng jeng cihwing na awai da Allah neng rasul robah trung ham khot. Nuh ban khlai te chi neak dai kaot khlai Allah Subhanahu wa taala da pat prakat Umat Islam teng oh che ti sralang jeung dang hai tha jeung kompong ta khat na knong khai Ramadan dai chi khai da mien barakat ning rahmat pi Allah Subhanahu wa taala ning chi khai da Allah Subhanahu wa taala ban leuk dam kaeng ning pdal kosal stuon dong te leu banda neak dai thveu ampeu lo سراب تام سنة ربا نبي جيغ محمد صلى الله عليه وسلم نكهن خاية دو پروپيني نكهن خاية دو پروپيني نئ مسلم قب بي پرنگ پرائي قب بي كم خيخ جي بي ولي كو تر پرنگ پرائي تفو نئ اوائي دامين نكهن سنة ربا نبي جيغ محمد صلى الله عليه وسلم تو بي جي پرقا نوح جي پرقا بنتو بنسام قدائي كو جام باج جيغ تغاق نئ تر تبن كان ព្រោះ ឱកាស របស់ យើង មាន ត្រឹម តែ 29 ថ្ងៃ ឬ ក៏ 30 ថ្ងៃ នៅ ក្នុង 1 ឆ្នាំ តែ ប៉ុណ្ណោះ ឯង ប្រសិន បើ យើង ធ្វើ ប្រហែស ពេល វេលា វា រំកិល ទៅ មុខ ហើយ យើង ទាំង អស់ គ្នា នឹង មិន អាច ទទួល បាន កុសល ផល បុណ្យ ពី អល់ឡោះ ស៊ុបហានាហ៍ តាឡា ទេ បង ប្អូន មូស្លីម ទាំង អស់ ជា ទី មេត្រី ផល ដែល យើង ទទួល បាន ពី ការ បួស ឬ ក៏ អ្នក បែប ប្រឹង ប្រែង បួស គឺកសល របស់ គាត់ នឹង ទទួល បាន យ៉ាង ច្រើន កុះក ដែល យើង មិន អាច គណនី អស់ ឡើយ យើង ឃើញ ថា ការ បួស វា ជា មូល ហេតុ មួយ ដែល ធ្វើ ឲ្យ អ៊ីម៉ាន របស់ យើង កាន់ តែ កើន ឡើង វា ធ្វើ ឲ្យ អ្នក ដែល ប្រតិបត្តិ បួស នោះ គឺ គាត់ មាន ជំនឿ យ៉ាង ពិត ប្រាកដ ចំពោះ អល់ឡោះ ស៊ុបហានាហ៍ តាឡា បាន គាត់ លះ បង់ ពេល វេលា របស់ គាត់ រហូត ទាំង តម អាហារ ដើម្បី ទទួល បាន ឬ ក៏ សង្ឃឹម នៃ ការ ទទួល បាន ផល បុណ្យ ពី អល់ឡោះ ស៊ុបហានាហ៍ វ៉ តាឡា យើង ឃើញ ថា អល់ឡោះ ជា ម្ចាស់ បាន រំលឹក ប្រាប់ នៅ ក្នុង គម្ពីរ អល់កូរ៉ាន ថា ការ បួស ប្រសិន បើ បុគ្គល នោះ ប្រតិបត្តិ មាន ន័យ ថា គាត់ បង្ហាញ អំពី ការ កោត ខ្លាច អល់ឡោះ ស៊ុបហានាហ៍ វ៉ តាឡា អល់ឡោះ បាន បញ្ជាក់ នៅ ក្នុង គម្ពីរ អល់កូរ៉ាន ថា أعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم يا أيها الذين آمنوا كتب عليكم الصيام كما كتب على الذين من قبلكم لعلكم تتقون من نيتها أو بنا نعلمين جمنا تنلاي بالبركاتنا الله جي مجح بان كمنات شبابوه ملوبو نعتن أخني دوك دي ترون بان كمنات شبابوه ទៅលើ បណ្ដា ឧម័ត មុន ពួក អ្នក ទាំង អស់ គ្នា ដែរ សង្ឃឹម ថា ពួក ទាំង អស់ គ្នា នឹង កោត ខ្លាច អល់ឡោះ ស៊ុបហានាហ៍ វ៉ តាឡា ដូច្នេះ យើង ឃើញ ថា តាម រយៈ នៃ ការ បួស បង្ហាញ ពី ការ កោត ខ្លាច អល់ឡោះ ទុយ ទៅ វិញ ប្រសិន បើ អ្នក នោះ មិន បួស មាន ន័យ ថា អ្នក នោះ មិន កោត ខ្លាច អល់ឡោះ ស៊ុបហានាហ៍ វ៉ តាឡា ទេ ផល ទី 2 នៃ ការ បួស យើង ឃើញ ថា ប្រសិន បើ បុគ្គល ម្នាក់ កោត បួស នោះ ការ បួស របស់ គាត់ នោះ ហើយ ដែល ហុច ផល ឲ្យ គាត់ វិញ ដែល គាត់ អាច ខ្លាយ ទៅ ជា អ្នក ដែល សប្បត អត់ ធ្មត់ នៅ ក្នុង ពេល ដែល គាត់ កំពុង តែ បួស តម អាហារ សម្រាប់ អ្វី ដែល អល់ឡោះ ជា ម្ចាស់ បង្គាប់ ប្រើ អញ្ចឹង គាត់ សប្បត ផង គាត់ ប្រឹង ប្រែង ផង នេះ គឺ ជា ការ បួស អញ្ចឹង មាន ន័យ ថា អ្នក បួស ជា អ្នក ដែល ទទួល បាន ផល មក វិញ តាម រយៈ រូបភាព នេះ ឯង ប្រសិន បើ គាត់ មិន សប្បត ក៏ គាត់ បួស មិន បាន
ហើយប្រសិនបើគាត់មិនប្រឹងប្រែងក៏ការបួសរបស់គាត់អត់បានដែរដូច្នេះអ្នកបួសនេះហើយគឺជាអ្នកដែលទទួលបាននូវការសវត្តហើយជាអ្នកដែលអល់ឡោះជាម្ចាស់ផ្ដល់ផលឲ្យសម្រាប់អ្នកដែលសវត្តនៅក្នុងសាសនាអ៊ីស្លាមរាល់អ៊ីបាដាទាំងអស់ប្រសិនបើគ្មានការសវត្តទេគឺមិនអាចជោគជ័យបានទេដូច្នេះអ្នកបួសនេះហើយជាអ្នកដែលអល់ឡោះផ្ដល់ផលឲ្យតាមរយៈការសវត្តរបស់គាត់អល់ឡោះស៊ុបហានតាឡាបានរំលឹកប្រាប់យើងទាំងអស់គ្នានៅក្នុងគម្ពីរអល់កុរអានអំពីផលបុណ្យរបស់អ្នកដែលសវត្តសម្រាប់ការធ្វើអ៊ីបាដាផ្សេងៗថាបិស្មិលឡាហ៍រ៉ាហ្មានរ៉ាហ៊ីមអ៊ីនណាម៉ាយូវ៉ាហ្វស៊ាប៊ីរូណាអាជរ៉ហ៊ុមប៊ីហ្គៃរីហ៊ីសាបមានន័យថាពិតប្រាកដណាស់គេនឹងផ្ដល់កសលផលបុណ្យឲ្យអ្នកដែលសវត្តដោយគ្មានដែលមិនអាចគិតគូរអំពីចំនួនបានឡើយមានន័យថាអ្នកដែលសវត្តគឺអល់ឡោះស៊ុបហានតាឡាបានផ្ដល់កសលផលបុណ្យឲ្យដែលបុគ្គលនោះមិនអាចរាប់អស់មិនអាចគិតឃើញអំពីទំហំនៃផលបុណ្យដែលអល់ឡោះស៊ុបហានតាឡាផ្ដល់ដល់គាត់នោះឡើយបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ការបួសឬក៏ផលនៃការបួសវាអាចជួយដល់អ្នកមូស្លីមរបស់យើងឬអ្នកបួសអាចអស់ឬក៏ទប់ខ្លួនគាត់អំពីការប្រព្រឹត្តនៅអំពើម៉ាស៊ីបផ្សេងៗព្រោះអ្នកបួសជាអ្នកដែលត្រូវកោតខ្លាចអល់ឡោះដូច្នេះគាត់ក៏ត្រូវតែមិនត្រូវប្រព្រឹត្តអំពើម៉ាស៊ីចំពោះអល់ឡោះស៊ុបហានវតាឡាឡើយអញ្ចឹងប្រសិនបើបុគ្គលម្នាក់គាត់ជាអ្នកដែលបួសដើម្បីអល់ឡោះជាម្ចាស់ប្រកបប្រាគឺគាត់ប្រកាសជាដកខ្លួនចេញអំពីអំពើម៉ាស៊ីនេះគឺជាចរិតរបស់អ្នកដែលធ្វើល្អចំពោះអល់ឡោះស៊ុបហានវតាឡាដូច្នេះដែរការបួសទទួលបាននៅកសលផលបុណ្យមួយទៀតយ៉ាងធំធេងដែលយើងនឹកស្មានមិនដល់នោះគឺធ្វើឲ្យសៃតនដែលជាអ្នកអូសទាញមនុស្សជាពិសេសសៃតនដែលនៅក្នុងខ្លួនរបស់យើងនៅតាមសរសៃឈាមរបស់មនុស្សពេលដែលយើងបួសធ្វើឲ្យសរសៃឈាមនោះចង្អៀតដែលធ្វើឲ្យសៃតនមិនអាចធ្វើដំណើរដោយស្រួលបានទេដូច្នេះគេមិនអាចឬក៏ពពួកសៃតននេះមិនអាចកកកកាយសម្រាប់អ្នកបួសដោយងាយស្រួលខុសពីខែបួសបានដែរចំណុចមួយទៀតដែលតាក់ទងនឹងផលប្រយោជន៍ដែលបានមកពីការបួសគឺអ្នកបួសគាត់ទទួលស្គាល់នាមត្តរបស់អល់ឡោះស៊ុបហានវ៉ាតាឡាដ៏ពិតប្រាកដដោយហេតុថាពេលដែលគាត់បួសឬក៏យើងបួសយើងដឹងខ្លួនឯងពេលដែលយើងបួសយើងជួបនឹងការនឿយហត់ស្រេកឃ្លានចង់អាហារចង់ទឹកប៉ុន្តែដោយការខ្លាចអល់ឡោះស៊ុបហានវ៉ាតាឡាយើងដកខ្លួនមិនប៉ះពាល់ប្រការទាំងអស់នេះទេក្នុងរំឡងពេលដែលច្បាប់បានកំណត់អញ្ចឹងក្នុងពេលនោះហើយដែលយើងទទួលនូវនាមត្តមួយថាពេលដែលអល់ឡោះអត់ទាន់ឲ្យយើងបួសគឺយើងហូបយើងចុកទៅតាមពេលវេលាទៅតាមពេលវេលាឬក៏ចំណីអាហារដែលយើងចង់ពេលនោះហើយបានយើងដឹងថានោះហើយជានិមិត្តរបស់អល់ឡោះស៊ុបហានតាឡាទោះបីជាទឹកមួយកែវទោះបីជាសម្លមួយចានទោះបីជាបាយមួយចានវាសុទ្ធតែជានិមិត្តពេលដែលយើងអត់អាហារបានយើងនឹកឃើញតែពេលដែលយើងមានអាហារនោះហូបនោះហើយជានិមិត្តអញ្ចឹងហើយបានជាគេលើកឡើងថាមនុស្សម្នាក់ម្នាក់នៅពេលដែលអល់ឡោះឲ្យនិមិត្តគាត់មិនពេញចិត្តនឹងនិមិត្តនោះទេគាត់ថាវាតិចវាមិនសូវល្អវាមិនទំនើបប៉ុន្តែដល់បាត់អានិមត្តតិចតួចនោះបានដឹងថាខ្លួនស្ដាយក្រោយអញ្ចឹងកាលនេះពេលដែលបាត់និមត្តបានយើងទទួលស្គាល់ថានោះហើយគឺជានិមត្តរបស់អល់ឡោះស៊ុបហានវ៉ាតាឡាដ៏ពិតប្រាកដចំណុចមួយទៀតតទៅនឹងផលប្រយោជន៍ដែលបានមកពីការបួសគឺការបួសជួយឲ្យអ្នកមូស្លីមឬក៏អ្នកបួសមានអារម្មណ៍អាណិតស្រឡាញ់ដល់អ្នកក្រីក្រមានអារម្មណ៍អាណិតស្រឡាញ់ដល់អ្នកចាស់ជរាខ្វះខាតជីវភាពពួកអីពេលដែលយើងអត់អាហារយើងដឹងថាពេលនោះហើយដែលយើងត្រូវការចុះសម្រាប់អ្នកក្រីក្រសម្រាប់អ្នកខ្វះខាតចាស់ជរាស្ត្រីម៉ាយកូនកំព្រាដែលគ្នាខ្វះអាហារស្ទើរតែរាល់ពេលនោះតើយើងត្រូវមានអារម្មណ៍យ៉ាងម៉េចឬក៏គាត់មានអារម្មណ៍យ៉ាងម៉េចអញ្ចឹងពេលដែលយើងជួបបញ្ហានេះបានយើងដឹងថាពេលនោះហើយដែលយើងមានចិត្តអាណិតស្រឡាញ់ចំពោះអ្នកដែលគាត់អត់អាហារស្ទើរតែគ្រប់ថ្ងៃស្ទើរតែគ្រប់ម៉ោងអញ្ចឹងពេលដែលយើងជួបវិបត្តិបានយើងដឹងថាអ្នកដែលជួបវិបត្តិរហូតនោះគាត់មានទំហំឬក៏តម្រូវការប៉ុន្មានចំណុចនេះហើយដែលអ្នកបួសពេលដែលគាត់កាន់តែឃ្លានគឺគាត់នឹកគិតដល់កូនកំព្រាស្ត្រីមេម៉ាយដែលខ្វះម្ហូបអាហារជារៀងប្រចាំអញ្ចឹងគាត់មានអារម្មណ៍អាណិតអាសូរដល់គេអញ្ចឹងផលនៃការបួសបង្ហាញពីទឹកចិត្តនៃការនៅស្រឡាញ់ដល់អ្នកដែលកំពុងតែខ្វះខាតចំណុចមួយទៀតក៏បង្ហាញប្រាប់យើងទាំងអស់គ្នាផងដែរថាការបួសគឺជាជញ្ជីងវាស់ស្មើគ្នារវាងអ្នកតូចអ្នកធំអ្នកមានអ្នកក្រនៅក្នុងសាសនាអ៊ីស្លាមចំណុចនេះតើបងប្អូនសាកពិចារណាទៅមើល
មកហូបបាយបួសត្រូវតែហូបស្មើគ្នាមានន័យថាមិនអាចណាមួយរំលងម៉ោងនោះបានទេម៉ោងស្រ័យបួសក៏ត្រូវតែកំណត់ម៉ោងដូចគ្នាអញ្ចឹងទោះបីជាអស់លោកមានឋានៈប្រមាណក៏ដោយក៏ត្រូវស្រ័យម៉ោងដែលច្បាប់កំណត់ដែរមិនអាចមុននឹងបានទេទោះបីជាអ្នកមានយ៉ាងណាក៏ដោយក៏ត្រូវតែស្រ័យម៉ោងប៉ុណ្ណឹងដូចគ្នាព្រោះមិនអាចធ្វើរំលងបានទេនេះហើយជាភាពស្មើគ្នាក្នុងពេលដែលយើងប្រតិបត្តិបួសបង្ហាញឲ្យឃើញថាស្មើគ្នានៃអ្នកដែលរស់នៅលើទុនយ៉ានេះសម្រាប់ការប្រតិបត្តិចំពោះអល់ឡោះស៊ុបហានវតាឡាអញ្ចឹងវាជាចំណុចមួយសំខាន់ណាស់ដែលអ្នកមានឬក៏អ្នកធំមិនអាចមានអារម្មណ៍មួយដូចខុសពីអ្នកដទៃដែលជាអ្នកក្រឬក៏អ្នកខ្វះខាតខ្វះខាតនោះឡើយដូចគ្នាដែរពួកមួយអ៊ីស្លាមទាំងអស់ជាទីស្រឡាញ់ការបួសវាហុចផលឲ្យយើងដើម្បីឲ្យចិត្តរបស់យើងនេះគឺមិនមានកំហឹងឬក៏ចិត្តរបស់យើងនេះត្រូវតែមានលក្ខណៈទន់ភ្លន់ខុសពីធម្មតាមានន័យថាទន់ភ្លន់ចំពោះអល់ឡោះនៅពេលដែលអល់ឡោះបង្កប់ប្រើយើងធ្វើនោះហើយគឺជាចិត្តដែលទន់ភ្លន់នៅពេលដែលអល់ឡោះឲ្យបួសពីម៉ោងណាទៅម៉ោងណាយើងប្រតិបត្តិនោះហើយដើម្បីដែលយើងធ្វើនោះនោះហើយដើម្បីឲ្យចិត្តរបស់យើងនេះគឺទន់ភ្លន់ហើយអ្នកដែលប្រតិបត្តិនោះហើយជាអ្នកដែលមានចិត្តទន់ភ្លន់ហើយគេចេះសម្ដែងនឹងការអរគុណចំពោះអល់ឡោះស៊ុបហានតាឡាដោយសារតែអល់ឡោះជាម្ចាស់បានធ្វើឲ្យមានភាពស្មើគ្នាហើយដោយសារអល់ឡោះជាម្ចាស់បានផ្ដល់ពេលវេលាឲ្យគេសម្រាប់ទទួលនូវកុសលផលបុណ្យដ៏ច្រើនសន្ធឹកសន្ធាប់នៅជាពិសេសគឺនៅក្នុងខែបួសនិងសម្រាប់អ្នកបួសក្នុងខែរ៉ម៉ាដននេះឯងបងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់ចំណុចចុងក្រោយដែលយើងឃើញថាផលដែលទទួលបានពីការបួសពេលខ្លះយើងនឹកស្មានមិនដល់ប៉ុន្តែវាបង្កប់នៅអត្ថន័យនៃការដែលទទួលបាននិមិត្តពីអល់ឡោះជាម្ចាស់នោះគឺសុខភាពយើងឃើញថាពេលខ្លះការបួសវាទៅជានាំឲ្យបុគ្គលមួយចំនួនគាត់ទទួលបាននូវសុខភាពល្អយើងឃើញជាក់ស្ដែងនៅពេលបច្ចុប្បន្ននេះការហូបចុកនៃភាពទំនើបរបស់មនុស្សពេលខ្លះហូបចុកជាប្រចាំជំងឺនៅក្នុងខ្លួនក៏មានដែរចឹងអាកំបាំងខ្លះអល់ឡោះដាក់មកដើម្បីបន្ថយកាឡូរបស់មនុស្សតាមរយៈការបួសឬក៏បន្ថយជាតិស្កររបស់មនុស្សតាមរយៈការបួសក៏មានដែរអ្នកខ្លះសរសើរថាពេលដែលគាត់មិនទាន់បួសជំងឺគាត់ផ្លែកដល់ពេលគាត់បួសគាត់ទទួលបាននូវសុខភាពល្អពេលខ្លះអាកំបាំងនេះយើងដឹងមិនដល់ពេលដែលយើងអនុវត្តបានអល់ឡោះបង្ហាញសម្រាប់អ្នកអនុវត្តនឹងគឺទទួលបាននូវការពិតដូចអ្វីដែលគាត់ចង់បានមែនចឹងចំណុចនេះហើយជាចំណុចមួយដែលតាក់ទាញអ្នកបួសអ្នកដែលមានអ៊ីម៉ានគឺឲ្យប្រតិបត្តិនៅអ្វីដែលមាននៅក្នុងសុណាស់របស់នប៊ីយើងមូហាម៉ាឌុនសសឡាំជាការពិតណាស់រាល់ការប្រតិបត្តិអ៊ីបាដាតចំពោះអល់ឡោះជាម្ចាស់គឺទទួលបានកុសលផលបុណ្យពេលខ្លះយើងនឹកមិនដល់ទេសូម្បីតែផលបុណ្យដែលបានខាងក្រៅឬក៏តាមរយៈសុខភាពដែលយើងទទួលបានជាងយើងចងចាំឲ្យខ្លីមួយម៉ាត់ថាពេលណាដែលយើងអនុវត្តតាមសុណាស់របស់នប៊ីផលបុណ្យក៏បានសុខភាពក៏បានអ្វីអ្វីក៏បានដែរនេះគឺជាអត្តន័យនៃការបង្កប់នៅក្នុងការធ្វើអ៊ីបាដាតចំពោះអល់ឡោះស៊ុបហានវតាឡាយើងសូមពីអល់ឡោះស៊ុបហានតាឡាឲ្យយើងទាំងអស់គ្នាបានសុខភាពល្អមានកម្លាំងពលំមាំមួនហើយបានក្លាយទៅជាអ្នកដែលបួសសម្រាប់ខែរ៉ម៉ាដានឆ្នាំនេះឲ្យបានពេញលេញហើយសូមពីអល់ឡោះជាម្ចាស់ទទួលយកនូវផលបុណ្យរបស់យើងទាំងអស់គ្នាតាមរយៈការបួសតាមរយៈការសម្ដែងយ៉ាងសុណាត់ផ្សេងៗនៅក្នុងខែរ៉ម៉ាដានដ៏ប្រពៃនេះអល់ឡោះហ៊ុមអាមីនបារកឡោះលីវ៉ាលាគុំហ្វីលកុរអានីលអ៊ូស៊ីមវ៉ាណាហ្វអានីវ៉ាអ៊ីយ៉ាគុំប៊ីម៉ាហ្វីហ៊ីមីនអលអាយ៉ាតវ៉ាហ្ស្គ្រីលហាគីមអកូលូមាតស្មាអ៊ូនវ៉ាអស្តាហ្វីរុលឡោះលីវ៉ាលាគុំវ៉ាលីជំមីអ៊ុលមុស្លីមីនមីនគុលលីធំ إنه هو الغفور الرحيم